បាទដើម្បីចូលទិញសៀវភៅនិងវីដេអូល្អៗនៅក្នុងគេហទំព័រ samkasol.com ខ្ញុំសូមធ្វើបទបង្ហាញខ្លីៗទី1ទាំងអស់គ្នាអាចចូលទៅក្នុង shop នេះទៅបានពេលចូលមកដល់យើងឃើញមានវីដេអូនិងសៀវភៅមួយចំនួនល្អៗដែលទាំងអស់គ្នាអាចមើលពេញចិត្តមួយណាអាចទិញមួយនឹងបាទសម្រាប់សៀវភៅពួកយើងទិញហើយនឹងធ្វើការដឹកជញ្ជូននៅក្នុងរយៈពេលប្រហែលជា24ម៉ោងសម្រាប់អ្នកនៅភ្នំពេញអ្នកនៅខេត្តប្រហែលជាអាចផ្ញើតាមឡានអញ្ចឹងធ្វើការពេលប្រហែលជាអាចមួយថ្ងៃទៅពីរថ្ងៃបាទសម្រាប់វីដេអូវិញគឺនៅក្នុងរយៈពេលប្រហែលជា30នាទីក្រោយពួកយើងបានទិញហើយគឺអាចចូលមើលវីដេអូបានហើយបាទអញ្ចឹងខ្ញុំសាករើសយកវីដេអូមួយបាទយកមកទិញដើម្បីបង្ហាញឲ្យពួកយើងមើលអញ្ចឹងយើងចូលទិញវីដេអូមកតបមកវាមានព័ត៌មានសង្ខេបខ្លីៗខ្លះតាក់ទងជាមួយនឹងវីដេអូហ្នឹងហើយនេះជាតម្លៃអញ្ចឹងតើអ្នកគ្នាចូលទិញទៅបាទពេលយើងចូលទិញដល់កន្លែង check out ដល់កន្លែង check out គឺយើងត្រូវបញ្ចេញព័ត៌មានមួយចំនួនបាទមានឈ្មោះយើងមានលេខទូរស័ព្ទហើយនឹងលេខអាសយដ្ឋានអ៊ីមែលតែពេលដែលយើងពេញនឹងហើយគឺយើងត្រូវតែមានមធ្យោបាយនៅក្នុងការទូទាត់អញ្ចឹងតើអ្នកគ្នាមុននឹងចូលទិញនេះអាចចូលទៅបង់លុយទៅតាមមធ្យោបាយខាងក្រោមនេះអញ្ចឹងមានធនាគារមានវិញមាន AC ដែរប៉ុន្តែយើងអាចក៏អាចវេលុយតាមទូរស័ព្ទបានដែរអញ្ចឹងខ្ញុំរើសយកតាមវេលុយតាមទូរស័ព្ទខ្ញុំយើងវេហើយផ្ដល់លេខកូដមកយើងវាយឈ្មោះចឹងទៅលេខកូដប្រហែលឧទាហរណ៍ទេបាទលេខកូដនេះឧទាហរណ៍អញ្ចឹងនៅពេលដែលយើងដាក់ព័ត៌មានទាំងអស់ហ្នឹងហើយយើងចូលមកចុងក្រោយ complete មុនពេលយើងចូលទិញចុងក្រោយណាទៅ tick នេះទៅតបមកយើងចូលទិញមកជាការស្រេចបាទបាទអញ្ចឹងនៅពេលដែលយើងបានចូលទិញហើយគឺយើងនឹងទទួលចុងក្រោយហ្នឹងយើងឃើញអរគុណដែលបានទិញនិងបង់លុយសូមបើកមើល email របស់លោកអ្នកអញ្ចឹងនៅក្នុង email យើងនឹងឃើញមានការបញ្ជាទិញទទួល email មួយបន្ទាប់មកយើងនឹងទទួលអ៊ីមែលមួយទៀតដែលបង្ហាញ link ឲ្យពួកយើងចូលនៅក្នុងការមើលវីដេអូដែលពួកយើងបានទិញបាទ